ອັນນີ້ເປມັດອັນນີ້ບາດອັນສະມັດຕະກິດປະເດັນຈັບບາດອັນນີ້ຊົນສັງໄສບາດມາຈັບບານຊົນສັງໄສບາດຈັບບານຈ້າບ້ອງຈັບບານຈ້າບັດຈົ່ງຕົບບາດລະນີ້ບາດກຳລັງສະມັດຕະກິດບາດທຸກາບາດປະເດັນຈັບບານຊົນສັງໄສ บ่าได้ถือสกรรมภาพไอ้เก๋คือយើងអត់ຕ້ອງច្បាស់ដែរបាទនេះឥឡូវចាប់បានហើយបាទបើជប៉ុនបាទហត់ពីខាន់សែនសុកមកបាទនេះអាចស្រ័យអពើតជនសងសាយនេះគឺពាក់អត់ពាក់អាយទេបាទបាទឥឡូវសមត្ថកិច្ចវាយខ្នោះឲ្យបាទអឺជីរត់បាទដេញតាមហត់មែនតើអានេះបាទ បាទឥឡូវសមត្ថកិច្ចបាទប្រដេញចាប់បានអីបាទជីសាហាវមែនតើបាទមិញយើងអរគុណមែនតើបាទសមត្ថកិច្ចយើងសហការភាពអីនៅបងយើងដឹងថាសកម្មភាពអីឆោចគេបងឆោចមិញដឹងឆោចអីឆោចអូដឹងហើយសហការមែនតើបាទពលរដ្ឋឡើងពីបីខាន់បាទត្រូវបានសមត្ថកិច្ចបាទអស់សហការគ្នាចាប់បានបាទនៅពេលជប៉ុនបាទឈីម៉ូតូមកទុកនៅពេលជប៉ុនអឺរត់រួចទេបាទនេះ มาโยบานนี่เป็นมัดมันนี่โอ้ยหอดอ่ะนี่บ้านอันนี้บ้านชนสองไซด์บ้านนี่บ้านอ่ะเลยบ้านสมัติกันบ้านขอดบ้านมาเฮ้ยจบ บ้าอะไรบ้าต้อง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 
không anh nhưng mà tao khỏi mà lấy dương tam ba dương tam chết ra dương hot mệt tên mà dương thưa ca bật đến tam chôn sáng say bên này chọn chọn thì bay thì búa nó mấy nhưng mà bắt mà này I'm
ខាងសែនសុកងំបាទជនសងសាយបាទយកទៅប៉ុស្តិ៍ឬក៏យកទៅខណ្ឌក៏យកទៅច្បាស់ដែរឬក៏យកទៅកន្លែងក៏ដែរហើយចំពោះជនក្នុងគ្រួតាគាត់នៅណានៅពេលនេះក៏យើងអត់ដឹងដែរហើយប៉ុន្តែជនសងសាយធ្វើសកម្មភាពមកលួងលឿងពេកបាទអញ្ចឹងទៅបាទសមត្ថកិច្ចក៏ធ្វើការទិញតាមយើងក៏ណាធ្វើការសាក់សួរប៉ាព័ត៌មានច្បាស់ការក៏អត់បានទេបាទឥឡូវសូមពេលម្ដងនេះមេត្តាតាមដែរបន្តទៀតបាទហើយយើងក៏សូមអធិស្ឋានបាទជាពិសេសផង
Thank you.
ខ្ញុំសូមជម្រាបសួរដល់សមាជិកបាទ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  ยังบ่าจัดมาดอลบ่าอัตกาธานกบ่าบ่าสังสัยบ่ายังเอาជាមួយនឹងខាងបាទសមត្ថកិច្ចតាមដល់ណាគាត់ធ្វើការបណ្ដេញបាទជន់សង្ស័យបាទចាប់បានភ្លាមភ្លាមបាទបាទឥឡូវនេះបាទជន់សង្ស័យគឺយកមកដល់ប៉ុស្តិ៍ហើយ បាទជន់សង្ស័យគឺយកមកដល់ប៉ុស្តិ៍អធិការឋានកោបាខណ្ឌសែនសុកឯងអវិជ្ជការទេតអវិជ្ជការបាទអចាំបន្តិចពេលមិត្តខ្ញុំនឹងធ្វើការបាទសេចក្តីរីកាព័ត៌មានលម្អិតដល់បងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាបាទព្រោះតែយើងមិនធ្វើការបណ្ដេញបាទជន់សង្ស័យភ្លាមភ្លាមបន្តពេកបាទ បាទសូមអធិស្ឋានពេលមកដល់គ្នាព្រោះតែនៅមុននេះដូចខ្ញុំបញ្ជាក់អញ្ចឹងគឺយើងធ្វើការបាទដេញតាម ជន់សង្ស័យបាទជាមួយនឹងកម្លាំងសមត្ថកិច្ចបាទខណ្ឌសែនសុកបាទរហូតទៅដល់បាទពេទ្យជប៉ុនដេញអង្អើសមត្ថកិច្ចបាទខណ្ឌបាទទួកោកបាទខណ្ឌបាទដូនពេញបាទមិញនេះដែលយើងយោងតាមប្រភពព័ត៌មានដែលយើងទទួលបានពីកម្លាំងសមត្ថកិច្ចដែលគាត់ធ្វើការបណ្ដេញបាទទៅលើបាទជន់សង្ស័យផ្ទាល់នោះគឺជន់សង្ស័យគឺធ្វើសកម្មភាពឆក់កបោបដែលជិះម៉ូតូមួយគ្រឿងបាទបាទនេះ ខ្ញុំបង្ហាញនៅម៉ូតូតិចបាទនេះម៉ូតូបាទរៀងបាទម៉ូតូធំៗដែរម៉ូតូ CRS ដែលពាក់ស្លាកលេខភ្នំពេញ 1X55 58 1X55 58 ឥឡូវនេះគឺបញ្ជូនបាទជន់បាទសង្ស័យមកដល់នឹងប៉ុស្តិ៍បាទចាំតិចតិច បាទអធិស្ឋានបាទបញ្ជូនមកដល់បាទអធិការឋានគរបាលខណ្ឌសែនសុកឯងដើម្បីធ្វើការសាក់សួរហើយចំពោះការហៅនោះគឺយើងអត់ទាន់ដឹងទេបាទតើជនសង្ស័យដែលឆក់កាបូបនោះគឺឆក់បាននោះ អគារជាន់ទី4បាទទៅលើអគារជាន់ទី4ហើយក៏ត្រូវបានសមត្ថកិច្ចបាទពួតបាទបាទសូមអធិស្ឋានព្រោះតែមិញនេះបាទប្រព័ន្ធអ៊ីនធឺណិតបាទមានការរអួតតិចបាទបញ្ហាតិចឥឡូវនេះយើងធ្វើការបន្តនេះប្រហែលវីដេអូដំបូងបាទដែលខាងកម្លាំងសមត្ថកិច្ចជាមួយនឹងបាទយើងដែលជាអ្នកសារព័ត៌មានធ្វើការដេញតាមបាទជន់សង្ស័យតាំងពីកន្លែងកាត់តាំងពីខណ្ឌបាទសែនសុខរហូតដល់ខណ្ឌ នេះដល់ពេលជប៉ុននេះពេលមិត្តបាទវីដេអូដំបូងនេះបាទសកម្មភាពឥឡូវយើងជួយមកដល់កន្លែងដែលកម្លាំងសមត្ថកិច្ចធ្វើការចាប់តែម្ដងនេះពេលមិត្តនេះបាទ
nè bạn coi sừng ngóm đi, coi sừng ngóm nơi cả lại anh ban đi tạm đâu, hơi cả tây ban sừng mặt tập kịch bà, anh lại được chặt bà phim phim ban đi, đó anh đi về mặt ban này, đi bà về mặt bà, pet lười pet chụp phim tạm đâu, bà anh là chọn thịt bay thịt búa nó mấy nhân bà. Nhi bà, nhi bà phải chung trong sạch khổ bên đây về mặt bên này. Nhi bà chung trong sạch về mặt khơi nhé bà. Nhi bà, phải chung trong má này về mặt bà. Ni ba pe mat chia video ba ni ai lan chen chen ba ni pe mat ba chia video ba tampong sakamaphiep dai kamlang samatthakech laung tu chap chun ba songsai to lo ba leu pe chpun ne chon ti 4 tae mdong chon ti 4 leu li yin ni mhen nang pe mat tngos ni chon ti 4 ba dai chun songsai kapong angkoy sngom tae mdong ai anyom som bachea muoy tiet dai mhen ni jeung khoeng comment chrae men tae ne ko tha neak pomien chrae na dai thua ka deing tam neak khlas ot pek muoy neak khlas ai anyom neak pomien ni គឺមានមួយចំនួនផងដែរពេលបងប្អូននេះហើយក៏មានទាំងបាទកម្លាំងសមត្ថកិច្ចដែលគាត់ស្លៀកពាក់ស៊ីវិលបាទគាត់ធ្វើការដេញបាទប្រផាត់ចាប់ប្រភិញជាមួយនឹងជនសង្ស័យមិនអំបញ្ញមិននេះពេលបងប្អូនយើងធ្វើការជាមួយនឹងខាងសមត្ថកិច្ចយើងត្រូវតែមានការសហការជាមួយនឹងខាងសមត្ថកិច្ចតិចបាទព្រោះតែគាត់ធ្វើការដេញតាមម៉ូតូពីម៉ូតូមិនងាយចាប់បានទៅលើជនសង្ស័យទេតើមានការសហការតោះមានការសហការជាមួយនឹងខាងសមត្ថកិច្ចហើយដូចនេះសូមពេលបងប្អូនមេត្តាបាទខន្តិអភ័យទោសដល់រូបខ្ញុំបាទរួមជាមួយនឹងបងប្អូនអ្នកសាព័ត៌មានជាច្រើនផ្សេងទៀតផងដែរព្រោះតែគាត់ធ្វើការដេញតាមបាទជនសង្ស័យទាំងអស់បាទតើមុនទៅមុនណាទៅណាបាទគាត់ដែលថាគាត់ឃើញសកម្មភាពឬក៏គាត់ស្ដាប់បាននៅវិទ្យុតាក់ទងថាមានបាទជនសង្ស័យគាត់ធ្វើសកម្មភាពឆក់ដូចនេះអ្នកសាព័ត៌មានញឹមពេលដែលគាត់ឮក៏គាត់ជួយដេញតាមរហូតចាប់បានជនសង្ស័យសហការគ្នារហូតបាទតែម្ដងដូចនេះខ្ញុំសូមមេត្តាខន្តិអភ័យទោសសូមបងប្អូនមេត្តាទាំងអស់គ្នាគុំបាទប្រកែប្រកាន់អីព្រោះតែយើងធ្វើការបាទដើម្បីសង្គមទេបាទយើងធ្វើការដេញតាមចាប់ជនសង្ស័យព្រោះតែយើងទទួលបានព័ត៌មានជាមួយនឹងខាងសមត្ថកិច្ចហើយមិនតាមនេះក៏មានខាងសមត្ថកិច្ចក៏ស្លៀកពាក់ស៊ីវិលផងដែរព្រោះតែបើសិនជាគាត់ស្លៀកពាក់ឯកសណ្ឋានបាទពេលខ្លះគាត់តាមស៊ើបអង្កេតតាមស្រាវជ្រាវចាប់ទៅលើជនសង្ស័យគឺពិបាកអាចនឹងធ្វើឲ្យជនសង្ស័យដឹងមុនពីខ្លះមិញហ្នឹងសមត្ថកិច្ចគាត់ស្លៀកពាក់ស៊ីវិលបានច្រើនមែនតើមានទាំងបាទសមត្ថកិច្ចខណ្ឌសែនសុខមានទាំងកម្មាធិការបាទខណ្ឌទូកោករួមទាំងបាទខណ្ឌដូនពេញដែររួមសហការគ្នាបាទរួមសហការគ្នាដោបមកទាំងអស់មានន័យថាខាងសមត្ថកិច្ចគាត់ដោះដៃបាទសែនសុខគាត់បោះដៃទៅខណ្ឌទូកោកបាទខណ្ឌទូកោកគាត់បោះដៃបន្តទៅខណ្ឌសែនសុខរហូតបាទសហការគ្នាទើបអាចពាត់រហូតធ្វើឲ្យជនសង្ស័យគ្មានបាទផ្លូវជិះម៉ូតូទៅទៀតហើយណាមួយវាពាក់ព័ន្ធជាមួយនឹងបាទបំរាមកោចោផងដែរព្រោះតែចូលទីតាំងបាទខាងសមត្ថកិច្ចគឺបានទីហើយជនសង្ស័យមិញគាត់បាទអញ្ញាបានគាត់ដូចជាដឹងផ្លូវជាមុនផងដែរគាត់ឆ្លាតមែនតើគាត់ជិះហួសគាត់ជិះមានន័យថាគាត់ជិះផុតបំកោដៃសមត្ថកិច្ចដែរគាត់កំពុងតែអនុវត្តបំរាមកោចោផងដែរពេលបងប្អូនគ្នាបាទមិញនេះក៏ត្រូវបានសមត្ថកិច្ចគាត់ពួតទាំងអស់រហូតបាទជនសង្ស័យជិះម៉ូតូបាទផ្លុងចោលនៅក្នុងបាទប៉ែជប៉ុនហើយរត់ឡើងទៅលើជាន់ទី4បាទតែទោះជាយ៉ាងណាសំណាញ់ច្បាប់នៅតែញឹកបាទគឺរត់មិនរួចទេឥឡូវនេះក៏ចាប់បញ្ជូនមកដល់បាទកម្លាំងសមត្ថកិច្ចបាទខណ្ឌបាទទាំង3គឺបាទខណ្ឌសែនសុខខណ្ឌទូកោកហើយនិងខណ្ឌដូនពេញសហ
ខ្ញុំបាទសូមមេត្តាខន្តិភ័យទោសមែនតើរកកំហុសខ្វះខាតឬក៏ការនិយាយឆ្គំឆ្គងខុសបាទត្រង់ណាសំរុំឲ្យដូចជាវីដេអូមុនហ្នឹងគឺយើងធ្វើការបាទដេញតាមភ្លាមយើងឡាយភ្លាមអ្នកខ្លះគាត់មើលអត់យល់អ្នកខ្លះគាត់ហៀងអត់ដឹងសាច់រឿងតិចបាទអញ្ចឹងជាស្រ័យមែនទេព្រោះតែយើងយកព័ត៌មានទាន់ហេតុការណ៍យើងត្រូវតែឡាយព័ត៌មានទាន់ហេតុការណ៍ដើម្បីចែកជូនដល់បងប្អូនជាប្រវត្តិឲ្យបានទស្សនាភ្លាមៗបាទមិញហត
Bà ở lại đi bà đi ở lại đi bà chôn bà sáng sáy mới ở lại dừng sạ su bà khang sao mặt tắc tích bà bong ơi bong chôn nông cứu nên năng ấy bong ô dừng tàu vô tiết đâu bong bà ở con chén bong ok ô ở con bong ở con bà lấy dừng tục ở khang sao mặt tắc tích bà có phơi cá sân ở lại này ở con về mà tóc nè đã ban cho tôi sáng cáp sai đã bao krom cang nghe đã tham nhu khi bạn anh chị mình luôn chúng mình đang cầm cái nghe từng ah và xin chị miền cầm hoa khoe cô được có cái này dễ không trong trang và cái nam muôn mình xăm rúng xung về mình tóc này mình ta khăn tay phải tôi đó được khi bạn luôn chúng mình đang cầm cái nghe đôi chị nẹp bom mình đang xung mình ta khăn tay phải tôi phong tay dương mầm ra sừng cung từng ah khnhi dương bấm pin cái nghe từng ah khnhi tê và mình nẹp nam muôn trong kho được có nẹp nam muôn thua tới vì nẹp khác quất thua tới có đằng luôn phong này nẹp khác chết tận tê đôi nhị mình ta khăn tay phải tôi từng ah khnhi phong bà ở con khi bạn anh chị mình bà xin chị mình cầm hoa khoe được có can để dễ không trông trang và can nam muôn xăm rúng xong bây mình tắt niệm mình ta khăn tay phải tôi đó được khi bạn anh chị mình đừng cầm gang gì ở con khi bạn anh chị mình xong bật chặt bật cả lại ở con